យឧត្តមហ៊ុនម៉ាណីចូលរួមរំលឹកទុកគ្រូសាសបអូនប្រុសលីសុងនិងគូដណ្ដឹងករណីអុកញ៉ាម្នាក់បាញ់ប្រហារដល់ក្នុងផ្ទះគូដណ្ដឹងវ័យក្មេង2នាក់បានស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់ដោយសារតែអុកញ៉ាម្នាក់បានដកកំភ្លើងបាញ់ប្រហារដោយសារតែរឿងទំនាស់ផ្ទះចិត្តខាងតាក់តងនិងស្នូខោអាវករណីបាញ់ប្រហារកើតឡើងនាវេលាម៉ោង 3:50 នាទីថ្ងៃទី17ខែមិថុនាឆ្នាំ2024នេះក្នុងបរិយាកាសក្នុងសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញនាយប់ថ្ងៃទី17ខែមិថុនាឆ្នាំ2024អាយ៉ាដាំហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានបង្ហោះលើផេក Facebook ថាខ្ញុំមានក្តីតក់ស្លុតដែលបានទទួលព័ត៌មានអំពីហេតុការណ៍ដ៏រំភើបមួយដែលបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតមនុស្សចំនួន2នាក់គឺប្អូនប្រុសលីសុងនិងគូដណ្ដឹងសូមចូលរួមរំលែកទុក្ខដល់ក្រុមក្រមនេះជាមួយក្រុមគ្រួសារសពរបស់ប្អូនទាំងពីរអាយ៉ាដាំហ៊ុនម៉ាណីសម្ដែងការសោកស្ដាយចំពោះការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតដែលផ្ដាំចេញពីចំនួនរហូតឈានដល់ការប្រើប្រាស់អំពើហិង្សាខ្លាយជាឧក្រិដ្ឋកម្មដ៏អាក្រក់បំផុតអាយ៉ាដាំពិតជាមិនចង់ឲ្យហេតុការណ៍នេះកើតឡើងនោះឡើយនិងថ្កល់ទោសជាដាច់ខាតលើទង្វើបំពានលើមនុស្សយ៉ាងប្រិយផ្សាយបែបនេះអាយ៉ាដាំហ៊ុនម៉ាណីសូមកោតសរសើរនិងថ្លែងអំណរអគុណដល់កម្លាំងមានសមត្ថកិច្ចដែលបានខិតខំតាមចាប់ជនល្មើសដើម្បីយកមកទទួលខុសត្រូវចំពោះមុខច្បាប់អាយ៉ាដាំហ៊ុនម៉ាណីបញ្ជាក់ថាយើងគូតែមានការយោគយល់អធិស្ឋានគ្នាក្នុងនាមជាសង្គមដែលកាន់ព្រះពុទ្ធសាសនាដែលកាន់ខ្ចប់នៅសិលធម៌និងខន្តីជាចុងក្រោយអាយ៉ាដាំសូមអំពាវនាវដល់បងប្អូនទាំងអស់សូមចូលរួមលើកកម្ពស់វប្បធម៌សន្តិភាពការអត់ឱនយោគយល់អធិស្ឋានខ្ពស់ដើម្បីសង្គមកម្ពុជាមានភាពសុខដុមរមនានិងសុភមង្គលបើតាមវីដេអូបុរសម្នាក់ឈ្មោះស្រីស៊ីណាដែលមានងារជាអុកញ៉ាបានសារភាពថាគាត់បានដកកំភ្លើងបាញ់ដោយសារតែជនរងគ្រោះបានជេរគាត់នៅក្នុងរឿងចំនួនតាក់តងនឹងការដាក់ស្នូខោអាវតាមសាច់រឿងអុកញ៉ារូបនេះបានឲ្យដឹងថាគាត់បានជួលផ្ទះឲ្យគេហើយមានបញ្ហាស្នូលហាខោអាវជាមួយអ្នកចិត្តខាងអុកញ៉ារូបនេះក៏បានអន្តរាគមន៍ឲ្យចូលដល់ផ្ទះជនរងគ្រោះឲ្យគាត់ត្រូវជនរងគ្រោះជេរដូច្នេះគាត់ក៏ដកកំភ្លើងដែលមានជាប់ខ្លួនស្រាប់បាញ់ប្រហារតែម្ដងបណ្ដាលឲ្យស្លាប់2នាក់និងម្នាក់ទៀតរងរបួសធ្ងន់ព័ត៌មានលម្អិតនឹងផ្សាយជូនបន្តបន្ទាប់